ភើបណាបងប្អូនអើយមកវាំងរបស់យើងគឺថាស្រស់ស្អាតខ្លាំងមែនទែនបើនិយាយពីមនុស្សវិញបងប្អូនទៅលេងហាក់បីដូចជាហែកថនចឹងបងប្អូនច្រើនណាស់មុខម្ហូបដែលលក់ដាច់ជាងគេនៅ Walk Street មាត់ទន្លេបងប្អូនគឺថានំបញ្ចុកនឹងហ្មងនិយាយពីថាអ្នកណាក៏ហូបនំបញ្ចុកដែលភាគច្រើនមនុស្សឡើងណែនហ្មងណាបងប្អូនឃើញអត់ខ្ញុំទៅដល់ដំបូងខ្ញុំគិតថាគេរោមអីគេអ៊ូច្រើនខ្លាំងម៉េះស្រាប់តែគេលក់នំបញ្ចុកសោះបងប្អូនអើយមើលសកម្មភាពទៅខ្ញុំឃើញអញ្ចឹងទ្រាំមិនបានហូបមួយសើដោយសារតែមុខព្រះបរមរាជវាំងនៃរាជធានីភ្នំពេញរបស់យើងឥឡូវនេះគឺថាល្បីណាស់អញ្ចឹងហើយខ្ញុំជាអ្នកខេត្តនេះក៏វិចបង្វិចទៅលេងដែរបងប្អូនសូម្បីតែថ្ងៃឡើងនិយាយពីថាភ្ញៀវបរទេសច្រើនមែនតើបងប្អូននាំគ្នាជិះស៊ីក្លូលេងនៅខាងមុខវាំងបងប្អូនឃើញហើយរំភើបជំនួសជាតិរបស់យើងមែនតើហ្មងណាចង់និយាយថាភ្ញៀវក៏មកលេងច្រើនកូវីដឥឡូវក៏ចាប់ផ្ដើមកើនឡើងមកវិញដែរបងប្អូនអញ្ចឹងហើយបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាតែសម្រាប់ខ្ញុំថ្ងៃហ្នឹងក៏ប្រហែលដែរបងប្អូនអើយព្រោះដោយសារតែថ្ងៃសៅរ៍អាទិត្យដែលខ្ញុំទៅហ្នឹងគឺថាមនុស្សច្រើនពេកខ្ញុំរំភើបបងប្អូនឥឡូវតែភ្លេចខ្លួនរឿងកូវីដរឿងអីអញ្ចឹងណាប៉ុន្តែក៏សប្បាយណាស់បងប្អូនអើយនិយាយទៅបើសិនជាអត់មានកូវីដមកវិញទៀតគឺថាសប្បាយមែនតើហ្មងអ្វីដែលសង្ឃឹមថាកូវីដមកប៉ុន្តែមិនច្រើនណាបងប្អូនល្មមមកថាយើងទប់ស្កាត់បានហើយចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងធ្វើការពាក់ម៉ាស់ឡើងវិញហើយបីទប់ស្កាត់កុំឲ្យវាកើនឡើងថែមទៀតអញ្ចឹងណាហើយឥឡូវបងប្អូនមកកលេចមើលមនុស្សវិញបងប្អូនអើយច្រើនខ្លាំងណាស់បងប្អូនមិនដឹងថាអ្នកមកពីណាខ្លះទេមិនដឹងថានៅរាជធានីភ្នំពេញតែម្ដងគឺក៏មានបងប្អូនណាដែលឡើងទៅពីខេត្តដូចខ្ញុំទេព្រោះដោយសារតែខ្ញុំសង្កេតឃើញថាមនុស្សច្រើនហើយខ្ញុំទៅមួយមិត្តភក្តិខ្ញុំបងប្អូននិយាយពីថាដើរមកគេអូយមិនដឹងថាអីទៅលេងខ្លះទេក្រៅពីបងប្អូនយើងទៅលេងច្រើនហើយសូម្បីតែអ្នកលក់ក៏ស្អាតដែរអ្នកលក់អីគេខ្លះដែរអូយកូនភ្លោះមែននោះស្តៀងគ្នាមែនហើយអ្នកលក់អីស្អាតមកមួយម៉ាននេះ3000មានអីគេខ្លះនេះអើយឈឺវិញ3000ឡើងនេះអីគេ3000ទាំងអស់មែនអត់តែមកនេះ3អូអានោះ3ដុល្លារនេះ3000អូយស្អាតហើយខ្ញុំជឿជាក់ថាបរោះពេលដែលឃើញវីដេអូខ្ញុំនេះហើយដឹងតែចង់ទៅលេង Walk Street ហើយព្រោះបងប្អូនគ្រាន់តែឃើញអ្នកលក់ស្អាតប៉ុណ្្នឹងហើយចេះត្រឹមតែអ្នកដើរទៀតដល់បងប្អូនក្រៅពីអ្នកលក់មានរូបសម្រស់ស្រស់ស្អាតហើយបងប្អូនសូម្បីតែការតុបតែងលក់របស់ពួកគាត់នឹងក៏ទំនងណាស់ដែរនិយាយទៅមានលក់តាំងពីខ្មែរតាំងពីបរទេសអីមកថាអូយជើច្រើនខ្លាំងណាស់បើមុខវាំងស្រុកខ្មែររបស់យើងស្អាតម្លឹងនេះបងប្អូនគួរឲ្យចង់ទៅលេងអត់បងប្អូនដោយសារតែនៅស្រុកខ្មែររបស់យើងគឺថាអូយដល់ពេលឃើញរបៀបហ្នឹងបានដឹងថាសបោសបាយខ្លាំងណាស់និយាយថាគេបិទផ្លូវត្រឹមណាបងប្អូនគឺថាមនុស្សច្រើនដល់ត្រឹមហ្នឹងហ្មងមិនមែនមនុស្សតែត្រឹមមាត់ទន្លេណាសូម្បីតែខ្ញុំដើរមកខាងគៀននេះវិញក៏មនុស្សច្រើនដូចគ្នាដែរហើយបើនិយាយពីអ្នកលក់វិញបងប្អូនគឺថាលក់ហោហៀហ្មងមិនថាចេកអាំងមិនថាចង្រិតកដោបអីទៅគឺពួកគាត់លក់ច្រើនខ្លាំងណាស់ពេលទៅឃើញសបោសបាយរបៀបហ្នឹងបងប្អូនមកវិញផ្ដាំប្រាប់ម៉ែអើយថ្ងៃក្រោយកូននាំម៉ែទៅលេងហើយដោយសារតែមនុស្សច្រើនមើលទៅសបាយមុខវាំងរបស់យើងគឺថាប្លែកភ្នែកខ្លាំងណាស់បងប្អូនព្រោះជាធម្មតានៅមុខវាំងដល់តែមានកម្មវិធីអីមួយទៅមានមនុស្សទៅច្រើនហោហែរបៀបហ្នឹងប៉ុន្តែតាំងពីគេបិទផ្លូវបង្កើតជា Walk Street មកគឺថាមនុស្សឡើងណែនរបៀបហ្នឹងដូចបុណ្យទានអញ្ចឹងណាអីដែលស្រស់ស្រាយសម្រាប់ខ្ញុំបងប្អូនគឺបានអង្គុយលេងមើលវាំងដ៏ស្រស់ស្រាយជាមួយនឹងមិត្តភក្តិរបស់ខ្ញុំហើយក៏មើលគេធ្វើដំណើរចុះឡើងតាមផ្លូវច្រើនមែនទែនហ្មង